សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិកងកម្លាំងអ៊ុយក្រែនបានបើកការវាយប្រហារចុងក្រោយដោយអាវុធអាមេរិកទៅលើទីតាំងប្រមូលផ្ដុំទាហានស៊ីឈ្នួលរុស្ស៊ីនៅក្នុងទីក្រុងមេលីតូប៉ូលសម្លាប់បានទាហាន200ទៅ300នាក់ប៉ុន្តែរុស្ស៊ីបែរជាថាស្លាប់តែ2នាក់ទៅវិញតាមសេចក្តីរាយការណ៍របស់លោកអ៊ីវ៉ាន់ហ្វេដូរ៉ូវដែលជាអភិបាលទទួលបន្ទុកឃ្លាំមើលក្រុងមេលីតូប៉ូលខាងអ៊ុយក្រែនបានឲ្យដឹងថាកងកម្លាំងអ៊ុយក្រែនបានបើកការវាយប្រហារដោយប្រព័ន្ធអាវុធរយៈចម្ងាយឆ្ងាយអាមេរិកស្គាល់ថាជាហ៊ីម៉ាពិតប្រាកដមែនទៅលើសន្តិការមួយកន្លែងនៅក្នុងទីក្រុងមេលីតូប៉ូលភាគខាងត្បូងចម្ងាយប្រហែល80គីឡូម៉ែត្រពីសមុទ្រអាហ្សូដែលមានទាហានស៊ីឈ្នួលរុស្ស៊ីប្រមូលផ្ដុំយកធ្វើជាបន្ទាយបណ្ដោះអាសន្នកាលពីថ្ងៃសៅរ៍ទី10ខែធ្នូឆ្នាំ2022អភិបាលបានបន្តអះអាងតាមបណ្ដាញសារ Telegram ថាការវាយប្រហារនេះអ៊ុយក្រែនបានសម្លាប់ទាហានស៊ីឈ្នួលទាំងនោះយ៉ាងហោចណាស់ចន្លោះពី200ទៅ300នាក់និងរបួសជាច្រើនអ្នកផ្សេងទៀតធ្វើបែបនេះក៏ដោយអាជ្ញាធរខាងរុស្ស៊ីនៅក្នុងតំបន់បែរជានិយាយថាការវាយប្រហារនេះបានសម្លាប់ទាហានខ្លួនតែ2នាក់ប៉ុណ្ណោះខណៈរបួសមានត្រឹម10នាក់ទៅវិញជុំវិញព័ត៌មានផ្ទៀងផ្ទាត់ឯករាជ្យ Reuters មិនអាចធ្វើបានភ្លាមភ្លាមនោះទេតែដោយយោងតាមវីដេអូដែលបានផ្ទៀងផ្ទាត់ដោយភ្នាក់ងារឯករាជ្យ Wall Street Journal ពិតជាបានបង្ហាញពីការឆេះនៃបន្ទាយទាហានរុស្ស៊ីដែលមានអ្នកស្លាប់និងរបួសពិតប្រាកដមែនទីប្រឹក្សារបស់ Zelensky លោក Oleksiy Arestovych បាននិយាយថាទីក្រុងមេលីតូប៉ូលគឺជាកន្លឹះនៅក្នុងការការពារភាគខាងត្បូងប្រសិនបើរុស្ស៊ីត្រូវបានដួលរលំនៅក្នុងទីក្រុងនេះទៀតកងកម្លាំងអ៊ុយក្រែននឹងទទួលបានផ្លូវផ្ទាល់ឆ្ពោះទៅកាន់តំបន់គ្រីមៀតែម្ដងមន្ត្រីនៃរដ្ឋបាលជាន់ខ្ពស់របស់សហរដ្ឋអាមេរិកបាននិយាយថារុស្ស៊ីកំពុងរៀបចំបញ្ជូនយន្តហោះចម្បាំងលំដាប់កំពូលឲ្យទៅអ៊ីរ៉ង់ហើយជាថ្នូរនឹងយន្តហោះគ្មានមនុស្សបើក Kamikaze ដែលបានវាយប្រហារអ៊ុយក្រែនយោងតាមទូរទស្សន៍ NBC ប្រភពនៃរដ្ឋបាលលោក Joe Biden រូបនេះមិនបានបញ្ជាក់ឈ្មោះនោះទេតែពិតជាបានអះអាងថាទីក្រុងមូស្គូបាននឹងកំពុងរៀបចំបញ្ជូននៅយន្តហោះចម្បាំងទំនើបឈានមុខរបស់ខ្លួនគឺ Su-35 ឲ្យទៅប្រទេសអ៊ីរ៉ង់ខណៈដែលអ៊ីរ៉ង់អាចទទួលវាបានដល់ដៃនៅដើមឆ្នាំក្រោយនេះហើយការផ្ដល់ជូននេះគឺជាថ្នូរមួយដែលរុស្ស៊ីដឹងគុណដល់យន្តហោះគ្មានមនុស្សបើក Kamikaze របស់អ៊ីរ៉ង់ដែលបានប្រើវាមកវាយប្រហារបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធម្មពលអ៊ុយក្រែននាពេលកន្លងទៅជាការឆ្លើយតបសហរដ្ឋអាមេរិកបានបដិញ្ញាមិនឈរអោបដៃមើលទេពោលគឺកំពុងរៀបចំចាត់វិធានការប្រមូលផ្ដុំសម្ព័ន្ធមិត្តរបស់ខ្លួនតាមបង្ក្រាបទំនាក់ទំនងរបស់រុស្ស៊ីនិងអ៊ីរ៉ង់មន្ត្រីរូបនេះបានកត់សម្គាល់ថាភាពជាដៃគូរុស្ស៊ីអ៊ីរ៉ង់នឹងបង្កការគំរាមកំហែងមិនត្រឹមតែចំពោះអ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែចំពោះប្រទេសជិតខាងរបស់អ៊ីរ៉ង់នៅក្នុងតំបន់ផងដែរយើងបានចែករំលែកព័ត៌មាននេះជាមួយដៃគូនៅមជ្ឈមបូព៌ានិងជុំវិញពិភពលោករួចហើយកំពុងធ្វើការជាមួយប្រទេសផ្សេងទៀតមិនអាយរុស្ស៊ីនិងអ៊ីរ៉ង់អាចផ្លាស់ប្ដូរឧបករណ៍អាវុធឬលុយកាក់រវាងគ្នាបានទេចំពោះការចោទប្រកាន់នេះអ៊ីរ៉ង់និងរុស្ស៊ីបានបដិសេធជាច្រើនដងមកហើយប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានអំពាវនាវឲ្យប្រជាជនជម្លៀសខ្លួនបណ្ដោះអាសន្នពីទីក្រុងអូដេសាខណៈដែលអគិសនីនឹងដាច់រយៈពេលយូរដោយសារតែការវាយប្រហារដោយរុស្ស៊ីការជួនដំណឹងនេះបានកើតឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ថារុស្ស៊ីបានប្រើយន្តហោះគ្មានមនុស្សបើកផលិតដោយអ៊ីរ៉ង់ Kamikaze មកវាយប្រហារកាលពីយប់ថ្ងៃសុក្រនៅក្នុងទីក្រុងអូដេសាភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនបណ្ដាលឲ្យភូមិឋាននានានៅក្នុងទីក្រុងស្ថិតនៅក្នុងភាពងងឹតមេដឹកនាំប្រទេសលោក Zelensky បាននិយាយនៅក្នុងវីដេអូថ្ងៃអាទិត្យថាស្ថានភាពនៅអូដេសាពេលនេះគឺពិបាកបំផុតបច្ចុប្បន្ននេះមនុស្សជាង 1.5 លាននាក់នៅក្នុងទីក្រុងអូដេសាគឺគ្មានអគ្គិសនីប្រើប្រាស់នោះទេមានតែហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់មន្ទីរពេទ្យមន្ទីរសម្ភពប៉ុណ្ណោះដែលត្រូវបានតបជាប់គ្រប់គងអគ្គិសនីបានការចំណាយពេលជួសជុលប្រភពធម្មពលឲ្យវិលមករកភាពធម្មតាវិញអាចត្រូវអូសបន្លាយច្រើនសប្តាហ៍រហូតដល់2ទៅ3ខែដូច្នេះប្រជាជននៅមុខជាពិបាករស់នៅស្របពេលដែលរដូវរងាកំពុងចូលមកដល់
្លាយតបមិនចាំយូរភ្នាក់ងារជំនាញអន្តរជាតិបានយល់ព្រមតាមសំណើរបស់អ៊ុយក្រែនដែលបានចុះទៅស៊ើបអង្កេតរកយុត្តិធម៌ជុំវិញករណីអំពើហិង្សាផ្លូវភេទបង្កដោយរុស្ស៊ីនៅក្នុងអំឡុងសង្គ្រាមយោងតាមការចុះផ្សាយដោយបណ្ដាញអាលចាសេរ៉ានៅថ្ងៃច័ន្ទទី12ខែធ្នូនេះបានឲ្យដឹងថាក្រុមទីប្រឹក្សាច្បាប់អន្តរជាតិមួយក្រុមបាននឹងកំពុងធ្វើការជាមួយរដ្ឋអាជ្ញានៅក្នុងស្រុកអ៊ុយក្រែននាទីក្រុងខឺសិនដែលទើបតែរំដោះបានមកវិញនៅក្នុងការស៊ើបអង្កេតភ្នាក់ងារជំនាញបានកំពុងចាប់ផ្ដើមដើរប្រមូលភស្តុតាងនៃអូក្រិតកម្មផ្លូវភេទដែលភាគីអ៊ុយក្រែនបានចោទដាក់កងកម្លាំងរុស្ស៊ីទោះបីជាភាគីពាក់ព័ន្ធបានបដិសេធយ៉ាងដាច់អហង្ការយ៉ាងណាក៏ដោយដំណើរពិនិត្យរបស់ក្រុមមកពីការអនុលោមតាមសិទ្ធិសកលដែលជាការអនុវត្តច្បាប់អន្តរជាតិមានមូលដ្ឋាននៅទីក្រុងឡាអេនិងខិតខំឲ្យអស់ពីសមត្ថភាពរកយុត្តិធម៌ជូនជនរងគ្រោះនៅក្នុងសង្គ្រាមនេះយោងតាមគណនីដែល Reuters បានប្រមូលនិងស្ថាប័នស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានបង្ហាញជាបឋមថាមិនយូរប៉ុន្មានបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីនៅថ្ងៃទី24ខែកុម្ភៈការចាប់ប្រកាន់ពីបទរំលោភសិទ្ធិសន្តិវៈនិងការរំលោភបំពានផ្សេងទៀតបានលេចឡើងនៅទូទាំងប្រទេសអ៊ុយក្រែនទៅលើប្រជាជនវ័យក្មេងពេញវ័យនិងអាយុច្រើនមុនពេលដែលមានប្រតិបត្តិការអន្តរជាតិនេះភរិយារបស់មេដឹកនាំអ៊ុយក្រែនបានថ្កោលទោសជាសាធារណៈចំពោះទាហានរុស្ស៊ីដែលបានប្រព្រឹត្តសកម្មភាពមិនគប្បីដាក់ស្ត្រីអ៊ុយក្រែនមិនអាចលើកលែងបានមនុស្សជាហោចណាស់7នាក់បានស្លាប់31នាក់រងរបួសបន្ទាប់ពីកងកម្លាំងប៉ាគីស្ថាននិងតាលីបង់អាហ្វហ្គានីស្ថានបានប៉ះទង្គិចគ្នានៅតាមព្រំដែនភាគនិរតីកាលពីថ្ងៃអាទិត្យកន្លងទៅនេះយោធាប៉ាគីស្ថានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការប៉ះទង្គិចគ្នាបានកើតឡើងនៅក្នុងទីក្រុងព្រំដែនភាគនិរតីនៃទីក្រុងឆាម៉ាន់ដែលជាប់នឹងខេត្តកាន់ដាហារបស់អាហ្វហ្គានីស្ថានកាលពីថ្ងៃអាទិត្យទី11ខែធ្នូឆ្នាំ2022ការប៉ះទង្គិចនេះបានកើតឡើងដោយសារតែខាងតាលីបង់មិនសុខចិត្តនឹងអាញាធិបតេយ្យប៉ាគីស្ថានដែលសាងសង់របងព្រំដែនជាហេតុធ្វើឲ្យកងកម្លាំងតាលីបង់បើកការបាញ់ប្រហារដោយកាំភ្លើងធំមិនរើសមុខធ្លាក់ចំជនស៊ីវិលស្លាប់និងរងរបួសរាប់សិបនាក់យោងតាមប្រភពសម្លេងសារ៉ាត់អាមេរិកបានឲ្យដឹងពីការបញ្ជាក់របស់គ្រូពេទ្យប៉ាគីស្ថានថាមនុស្ស6នាក់បានស្លាប់និង21នាក់រងរបួសជាជនស៊ីវិលខាងប៉ាគីស្ថានដោយឡែកលោកមូលវីអាតុលឡោះសាអ៊ីតដែលជាអ្នកនាំពាក្យរបស់អភិបាលខេត្តកាន់ដាហាខាងតាលីបង់បានប្រាប់ដែរថាឆ្មាំព្រំដែនតាលីបង់ម្នាក់ក៏ត្រូវបានសម្លាប់ខណៈ10នាក់រងរបួសរួមទាំងជនស៊ីវិលអាហ្វហ្គានីស្ថាន3នាក់ក្រោយប៉ាគីស្ថានបាញ់តបវិញជាចុងក្រោយស្ថានភាពត្រូវបានស្ងប់ស្ងាត់ក្រោយភាគីទាំងពីរបានចរចាគ្នាអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ